អូខេឥឡូវយើងចាប់ផ្ដើមតទៀតយើងធ្វើការកណនីបរិមាណអញ្ចឹងយើងចាប់ផ្ដើមពីលេខ1មកយើងធ្វើការ identify all component អញ្ចឹងយើងចូលនៅក្នុង AutoCAD មកនេះជាប្លង់ដែលខ្ញុំយកមកសិក្សាអញ្ចឹងណាអញ្ចឹងខ្ញុំបង្កើតតារាងមកដូចដែលយើងបាននិយាយគ្នាវីដេអូមុនការងារធំរបស់ការងារស្ថាបត្យកម្មយើងមាន wall and partition wall finish floor finish door and window មាន ceiling អីចឹងទៅអញ្ចឹងដោយសារតែខ្ញុំមើលប្លង់របស់ខ្ញុំវាមាននេះវាមានប្រភេទ wall partition ហ្នឹងវាជាប្រភេទ អត់ហើយមានជាន់ខ្លះវាមានជាកញ្ចក់ទៀតអញ្ចឹងណាអញ្ចឹងអាហ្នឹងយើងលេសមកវាមានទាំងមានអត់មានទាំងកញ្ចក់អញ្ចឹងទៅតែដោយសារក្នុងនេះខ្ញុំអត់ទាន់បានណូតកញ្ចក់ទេពេលដែលធ្វើបន្តខ្ញុំនឹងណូតកញ្ចក់មកអញ្ចឹងយើងនេះមកបន្ទាប់ពីបានតារាងហើយយើងដូរពណ៌ប្លង់របស់យើងមកណាអានេះជាប្លង់ដែល copy មកទេអានេះកំប្លង់ជិះមកគេខ្ញុំអត់លេងទេជាងខ្ញុំ copy យកមកប្រើអញ្ចឹងខ្ញុំដូរពណ៌ដាក់ពណ៌រាងស្រាលមកបន្ទាប់មកខ្ញុំ block វាអញ្ចឹងខ្ញុំដាក់ថា ground floor អញ្ចឹងចុះអូខេមកបន្ទាប់មកខ្ញុំ copy វាទៅអានេះយើងត្រូវការ block ដោយសារយើង block ទៅវាស្រួលធ្វើការកុំឲ្យវាឆ្លង layer ញ៉ៃអញ្ចឹងខ្ញុំ copy មកអត់20បូកក្នុងបូកក្រៅឆ្នាំក្នុងឆ្នាំក្រៅយើងទៅ slot type wall type មិនដឹងទៅ wall type វាជាអត់មានទេនេះដោយសារនេះមានតែជាដើមវាជា function ជាចំណតអញ្ចឹងបន្ទាប់ពីបានអញ្ចឹងហើយខ្ញុំធ្វើការបង្កើត layer ទៅតាមអីដែលខ្ញុំបាន note នៅក្នុងតារាងនេះអញ្ចឹងយើងវាយ command LA មកអញ្ចឹងអានេះខ្ញុំបង្កើតបានពី3ដែរមិញហ្នឹងអញ្ចឹងឥឡូវខ្ញុំបង្កើតតមកខ្ញុំបង្កើតpainting មកអញ្ចឹងយើងចូល new នេះមកតោះមកយើងដាក់ទ្រុងជ្រូកទៅដើម្បីឲ្យវានៅលើអញ្ចឹងខ្ញុំដាក់ external painting តោះមកខ្ញុំយកពណ៌មកពណ៌នេះចុះហើយ line យើងយករៀងធំមកអានេះធំស្រាប់ហើយអូខេតោះមកយើងយក internal painting ចុះពណ៌អីមួយទៀតមកដែលយើងគិតថាស្រួលមើលណាពណ៌នេះចុះអញ្ចឹងយើងធ្វើការបង្កើតអានឹងទាំងអស់មកយើងទៅរៀបតាមជាន់តាមអីអស់មកហើយអានេះដោយសារតែវាជាន់ពី1ដល់ជាន់ទី5ដូចគ្នាអញ្ចឹងខ្ញុំដាក់តែមួយមកបន្ទាប់មកខ្ញុំរកហើយខ្ញុំនឹងបញ្ចូលទាំងអស់ហ្នឹងអញ្ចឹងឥឡូវយើងធ្វើអញ្ចឹងសិនមកវីដេអូបន្ទាប់ខ្ញុំនឹងនិយាយពាក់ព័ន្ធជាមួយនឹងការរកបរិមាណមួយពាក់ព័ន្ធមួយអត់ពាក់ព័ន្ធមួយបូកពាក់ព័ន្ធមួយថ្នាំអីចឹងណាអញ្ចឹងឥឡូវយើងធ្វើអានេះសិនមកយើងដាក់មកអាគេយើងមានប៉ុន្មានជាន់យើងដាក់បញ្ចូលវាអស់មកអញ្ចឹងណាហើយយើងព្យាយាមមើលបើយើងមើលថា wall and partition យើងមើលមក wall and partition វាមានអីខ្លះដូចរបស់ខ្ញុំនេះវាមានជាអត់វាមានជាកញ្ចក់អីចឹងទៅហើយបន្ទាប់មក floor finish យើងព្យាយាមមើលវាទៅថាវាមានអីខ្លះចឹងណាអាចជា grand by លោកវាមានជា map ជាអីអាហ្នឹងបើសិនជាប្លង់យើងយកបង្ហាញណាបើសិនជាប្លង់យើងអត់មានលម្អិតអត់មានបង្ហាញយើងអាចយកជាការ៉ូមកអញ្ចឹងណាអញ្ចឹងហ្នឹងអត់អីទេអញ្ចឹងប៉ុណ្្នឹងហើយជួបគ្នានៅវីដេអូក្រោយអរគុណ